ថាបងអ្ហ៎អឺបងសម្រាប់ខ្ញុំគឺអឺ idol របស់ខ្ញុំតវងគេមកអស់ដែលធ្វើឲ្យខ្ញុំចង់និយាយថាស្រឡាញ់ការច្រៀងណាគឺ Jessie J Jessie J ហ្នឹងហើយគាត់នៅជនជាតិនៅអង់គ្លេសទេ England ឬ London គេ British Yeah British មិន London ហ្នឹងហើយអូនស្រឡាញ់គាត់តាំងពីពីឆ្នាំណាមកដែលសម្រាប់ការអូនចូលទៅប្រឡងជំនាញអីអញ្ចឹងណានិយាយទៅខ្ញុំសម្រាប់ខ្ញុំតាំងពី2011អីតាំងពីក្មេងខ្ញុំស្គាល់គាត់ណាហើយណាមួយចេះទៀតដោយសារ expector ខ្ញុំ fan តាំងពី2011អូខេតាំងពីខ្ញុំនៅអង្គការខ្ញុំក៏ជាក្មេងអង្គការម្នាក់ដែរការនៅអង្គការហ្នឹងគឺគេផ្ដោតសំខាន់លើបរិញ្ញាអង់គ្លេសគឺផ្ដោតសំខាន់ចាប់ subject អង់គ្លេសហ្មងហើយគ្រូគេមកពីអាមេរិកអីអញ្ចឹងណាអូខេតែគេ focus លើហ្នឹងអញ្ចឹងទៅក៏ខ្ញុំឲ្យតែម៉ោងកុំព្យូទ័រគឺចូលចិត្តលើ YouTube គឺបានមុនគេគឺចាស់គឺឃើញម៉ងកុំព្យូទ័រដូចគេរៀនវាយអសវាយអីទេវាយអសក៏ហកបងឯង break time break time គេមានឲ្យនៅលេងឯងអូនគឺគេលេងគេមានម៉ោង break គេឲ្យយើងលេងស្ដាប់អីបានអញ្ចឹងអូខេហើយចុះមានណាគេទៀតដែរអូន idol របស់អូនអញ្ចឹងណាហ្នឹងឯង Jessie J ហ្នឹងហើយនឹង Beyonce ហ្នឹងហើយបើតារាផងគឺ Sam SmithSam Smith. Okay. So, ទាំងអស់ចឹងអូនចូលចិត្តបတ်ចម្រៀងគាត់ទាំងអស់នៅពេលដែលគាត់ post new song in YouTube អីចឹងណាគឺយើងតាមដានអូតាមដានរហូតមករហូតមកអញ្ចឹងគឺច្រើនគឺខ្ញុំរៀន technique សម្លេងពីពួកគាត់ Okay. ហើយតមកគឺយើងបង្កើតឯថ្មីទៅខ្លួនឯងអញ្ចឹង Okay. ហើយបើតារាខ្មែរគឺបងនុបបញ្ញរិទ្ធបងនុបបញ្ញរិទ្ធហើយចាំមកអត់មានតារាខ្មែរនៅក្នុងឌួងចិត្តទេនិយាយទៅខ្ញុំ multiply ហ្មងបងគឺlike អត់មានតារាណាខ្ញុំស្រឡាញ់ទេប៉ុន្តែបើសិនជាបត់ក៏ព្រោះខ្ញុំស្ដាប់ស្រឡាញ់តាមបត់ស្រឡាញ់តាមបត់វិញមកហើយចុះឲ្យសម្រាប់ក្រុមរួមអូនចិត្តក្រុមនេះគេដែរមានជ្រៅណាមាន Big Bang 21 Blackpink EXO ហើយ BTS អូខេហើយចុះ1អត់មានក្រុម dancer គឺខ្ញុំចូលចិត្ត BTS then crew ហើយនឹង BTSBTS វិញនឹងខ្មែរបងវិញវិញហ្នឹងហើយនឹងស្អាតហ្នឹងបងហើយនឹង The King The King ដែលគាត់ជាប់អូ The King The King The King ជាប់នៅក្នុង Got Talent នៅឆ្នាំ2018ភ្លេចបាត់ហើយអូន2018ទៅឆ្នាំមុន2018បងឃើញគាត់រួមនឹងសរគ្នាហើយនិយាយទៅរួមចេញមកឡើងសំបីបងក៏អង្គុយមើលឡើងចង់ហៀតទឹកមាត់ MC មើលឡើងចង់ហៀតទឹកមាត់អឺអូខេតាមមកដឹងតែលីអេលីសគាត់អត់ចូលចិត្តស្នេហ៍សពតទេគាត់តែងតែស្លៀកខោហើយនឹងពាក់កអាវអលុងអលុងធំធំដូចជាមនុស្សប្រុសហើយអឺចំពោះអូនបងចង់សួរថាអញ្ចឹងអូនចូលចិត្តពាក់សពតបើសិនជាក្នុងការសំខាន់ត្រូវឲ្យខ្ញុំពាក់និងខ្ញុំអង្គុយគិត20ឆ្នាំអីសិនបងថាត្រូវថតថ្ងៃហ្នឹងចឹង20ឆ្នាំទៀតខ្ញុំគិតហើយហេតុអីមិនអត់ចូលចិត្តស្នេហ៍សពតបាទ curly ពេកបងហើយខ្ញុំចូលចិត្តរបៀបថាធំធំហើយវាឃើញដាក់ថាយើងបាត់យើងបិទបាំងរូបរាងយើងផងហើយម្យ៉ាងជេនរីខ្មែរមែនអូនខ្ញុំកូនខ្មែរប៉ុន្តែធ្វើមិនបងបើយើងចំណងចំណូលចិត្តមនុស្សខុសខុសគ្នាទាំងអស់ហើយចូលប៉ះមកអសួរអូនទេថាហេតុអីបានអូនអត់ស្គាល់សម្ពុតសោះខ្ញុំឆ្លាញ់ស្រីតែខ្ញុំឆ្លាញ់ប្រុសហើយណាហើយអូខេអញ្ចឹងយើងទុករឿងហ្នឹងទៅនិយាយនៅវគ្គក្រោយអញ្ចឹងសូមជួបនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនឧបត្ថម្ភដោយ Family